ចំណែកឯប្រជាពលរដ្ឋនៅទីក្រុងស៊ីកាហ្គោឯណោះវិញបានអំពាវនាវនិងសំណូមពរឲ្យអាជ្ញាធររដ្ឋបន្ទឹងសន្តិសុខសាធារណៈមនុស្សរាប់រយនាក់បានប្រមូលផ្តុំគ្នាតវ៉ាប្រឆាំងនឹងអំពើហិង្សានៅក្នុងទីក្រុងឈីកាហ្គោរដ្ឋអ៊ីលីណយ៍កាលពីថ្ងៃអង្គារកន្លងទៅដើម្បីទាមទារឲ្យពង្រឹងសន្តិសុខសាធារណៈឲ្យបានតឹងរ៉ឹងបំផុតខណៈពេលដែលថ្មីៗនេះចំនួននៃឧក្រិដ្ឋកម្មអំពើហិង្សាកំពុងតែកើតមាន ការឡើងខ្ពស់នៅក្នុងទីក្រុងនេះនៅក្នុងបទការនោះក៏មានការចូលរួមពីចៅហ្វាយក្រុងឈីកាហ្គូលោករ៉ាំអ៊ីម៉ានូលនិងមន្ត្រីនគរបាលផងដែរនោះបានសន្យាថានឹងចាត់វិធានការប្រឆាំងទៅនឹងអំពើហិង្សាបទឧក្រិដ្ឋនានានៅក្នុងទីក្រុងនេះប៉ុន្តែពួកគេក៏បានអំពាវនាវសុំការសហការពីប្រជាពលរដ្ឋផងដែរលោកចៅហ្វាយក្រុងរូបនេះបានសម្ដែងការអបអរសាទរនឹងផ្ដល់នូវវិញ្ញា បានបាត់ឬបានសរសើរដល់ប្រជាពលរដ្ឋមួយចំនួនដែលបានចំណាយពេលវេលាដើម្បីតម្លៃក្នុងការការពារច្បាប់និងបទបញ្ជាផ្សេងៗនៅក្នុងសហគមន៍លោកហាក់មែនអ្នករៀបចំកម្មវិធីប្រឆាំងអំពើហិង្សានេះបានបញ្ជាក់ថាក្នុងនាមពួកគេជាសហគមន៍មួយពួកគេមិនខ្លាចញញើតអ្វីទាំងអស់នៅក្នុងការឈានជើងចូលមកកាន់ទីនេះហើយយោងតាមទូរលេខដែលចេញដោយនគរបាលទីក្រុងឈីកាហ្គោបានដឹងថា ក្នុងខែមិថុនានេះមានករណីបាញ់សម្លាប់ចំនួន98ករណីនិងមានមនុស្សរបួសនិងស្លាប់ចំនួន14នាក់